សួស្តីអរលោកអ្នកនាងជាទីមេត្រីចាប់ពីពេលនេះតទៅអ្នកខ្ញុំសូមជួបនៅប odies មានដែលតំទៅនឹងរឿងរ៉ាវសិល្បៈក្នុងសង្គមយើងដែលប odies នេះដែរដាក់ចំណងជើងថាមិនធម្មតានោះទេនៅពេលនេះផលិតកម្មថោនលែងមិនតែនហើយគឺចាប់ដៃគ្នាជាមួយក្រុមហ៊ុនកំសាន្តជារបរមហាសិទ្ធិថៃផលិតបົດចម្រៀងនិងភាពយន្តរួមគ្នា ផលិតកម្មថោនគឺបានចាប់ដៃរួមគ្នាជាមួយនឹងក្រុមហ៊ុនកម្សាន្តយៈថៃគឺ GMM Grammy របស់มหาสេដ្ឋីลำดับកំពូលលោក Bible ดำรงฉัฏทันឆៃธรรมដែលដើម្បីធ្វើការរួមគ្នាដើម្បីពង្រីកនិងអភិវឌ្ឍវិស័យកម្សាន្តនៅកម្ពុជា នេះបើតាមការប្រកាសរួមគ្នារបស់ក្រុមហ៊ុនទាំងពីរក្នុងថ្ងៃចុងកិច្ចប្រုံប្រៀងពង្រីកទីផ្សារផ្នែកវិស័យសិល្បៈគំសាន្តកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2020កន្លងទៅនេះអក្យនីយការថោនក្រុម លោក김띠វវានីតាបានលើកឡើងថាផលិតកម្មថៅនឹង GMM Grammy បានចាប់ដៃធ្វើការជាមួយគ្នាដើម្បីផលិតនៅបទចម្រៀងការសម្ដែងកាវីកា MV ការរៀបចំព្រឹត្តិការណ៍បង្គំមន្ត្រីនិងឈានដល់ការផលិតខ្សែភាពយន្តរួមគ្នាក្នុងពេលដ៏ខ្លីខាងមុខនេះការចាប់ដៃគ្នារវាងផលិតកម្មទាំងពីរពួកយើងមានកម្រងធ្វើការជាមួយគ្នាយ៉ាងច្រើនប៉ុន្តែដោយសារតែបញ្ហា COVID ធ្វើឲ្យយើងមានការពន្យាពេលផលិតកម្មវិធីមួយចំនួនពួកយើងមានភាព ជាជាឆ្លងតាមបាតពិសោធគន្លងមករសាសនាដៃដែរផលិតកម្មថោនមិនតែជាបទចម្រៀងឬខ្សែភាពយន្ត set តែទទួលបានការគ្រប់គ្រងពីមហាជនទាំងក្នុងនិងក្រៅប្រទេស ដូចនេះផងដែរការចាប់ដីគ្នារៀបផលិតកម្មទាំងពីរចាដែរមានផលិតកម្មថោនឹង CMM Grammy គឺប្រកាសជាធ្វើឲ្យប្រជាពលរដ្ឋខ្មែរក៏ដូចជាប្រជាពលរដ្ឋថៃនឹងតតូបានវប្បធម៌ចែករំលែកបទពិសោធន៍ថ្មីតាមរជ្ជផ្ទៀងទស្សនវិភាពសុបស្អាឲ្យពិភពលោកបានស្គាល់ពីតម្លៃនៃគុណភាពសិល្បៈខ្មែរជាពិសេសពលកករខ្មែរដែលកំពុងរនៅប្រទេសថៃរອບលៀនអ្នកលេងឯកាទៀតហើយពួកគាត់នឹងបានទស្សនាកម្មវិធីសិល្បៈកំសាន្តភាពយន្តបទចម្រៀងការប្រកុំនត្រី ដឹកកាប់សបស្អាយ៉ាងទលំទលៀងរួចតាមរយៈផលិតកម្ម GMM Grammy ក្នុងប្រទេសថៃផ្ទាល់អ្វីដែលកាន់តែពិសេសទៀតនោះបទចម្រៀងថោនដែលសហការជាមួយនឹងចា GMM Grammy គឺបានដាក់លក់នៅទីផ្សារប្រទេសថៃថែមទៀតផង ផលិតកម្មថោនឹងផលិតកម្មជា G.M.G.M គឺចាប់ពីថ្ងៃនេះតទៅនឹងរួមគ្នាធ្វើដំណើបកម្មដើម្បីបងការជាការឆ្លើយតបទៅនឹងដំណើរការទីផ្សារឲ្យបានទាន់ពេលវេលានឹងកាន់តែទលំទលាយជាពិសេសខិតខំសម្រិទ្ធសម្រាំងផលិតកម្មវិធិលល្អៗបានចរើនដើម្បីបំពេញតាមដំណើរការទីផ្សារក្នុងស្មារតីទទួលខុសត្រូវសម្ដៅរួមគ្នាលើកកំពស់វិស័យសិល្បៈឲ្យបានភាពល្បៃលបាញ់និងរួមគ្នាការពីការគ្រប់គំត្រូលឺស្នាប់ដៃអ្នក ពលនឹងក្រុមអ្នកផលិតក្នុងវ័យជាក្នុងនៃការលើកទឹកចិត្តផ្ដាល់តម្លៃម្ចាស់កម្មសិទ្ធិបတ်ចម្រៀងនឹងកម្មវិធីដែលយើងផលិតទាំងអស់នឹងដាក់បង្ហោះគ្នាក្នុងបណ្ដាញសង្គម YouTube ថ្មីមួយដែលមានឈ្មោះថា Town and GWM Grammy អាគិនិតិកថានបន្ថែមចា៎ឲ្យសោកបច្ចៈទៀតថាជា MMGMI គឺជាផលិតកម្មចា៎គឺជាក្រុមហ៊ុនកម្សានចៈមួយរបស់ប្រទេសថៃដែលកំពុងក្តោបបានទីផ្សារវិស័យកម្សាននៅប្រទេសថៃប្រមាណជាង70% ក្រុមហ៊ុននេះគឺត្រូវបានបង្កើតដំបូងតាំងពីឆ្នាំ1983ដែលមានទីស្នាក់ការកណ្ដាលនៅទីក្រុងបាងកកមានសហពាណិជ្ជ២នាក់ចាគឺលោកចា பை ប៊ឺនដំរងឆេតថាំនិងលោកចារវ៉ាត់បូឌីណាន់បានឆ្លាប់បាត់ទៅហើយលោកបៃប៊ឺនដំរងឆេតថាំគឺត្រូវបានអ្នកសាព័ត៌មានរំលឹក តែលឺ Forbes បានចុះផ្សាយថាលោកជាមហាសិទ្ធិលំដាប់ទី40ដែលមានទ្រព្យសម្បត្តិច្រើនជាងគេក្នុងប្រទេសថៃដែលគិតត្រឹមពីឆ្នាំ2012លោកមានទ្រព្យសម្បត្តិសរុបទាំងអស់ដល់ទៅ200លានដុល្លារឯណោះ ឯកប្រំប្រែងពង្រីកទីផ្សារផ្នែកវិស័យសិល្បៈកំសាន្តរវាងផលិតកម្មទាំងពីរនេះគឺមានការចូលរួមពីតារាចម្រៀងរបស់ផលិតកម្មទាំងពីរលោកកូម៉ាលោកបេកធាណាកញ្ញារ៉ាប៊ីតារាចម្រៀងរ៉េបចា BOB កញ្ញាសវ៉ាឌីធារីកានិងតារាចម្រៀងចាស៊ូសេរីកាផងដែរ ចាសចឹងនេះគឺជាការចាប់ដៃគ្នាមួយរវាងចាសផលិតកម្មចាសក្នុងស្រុកជាមួយនឹងចាសប្រទេសជិតខាងរបស់យើងចាសគឺប្រទេសថៃចាសចឹងលោកអ្នកនឹងទន្ទឹងរង់ចាំហើយជាមួយនឹងទាំងទស្សនវិភាពថ្មីតើថោននឹងមានអ្វីថ្មីយកមកចែកជូនទៅដល់អរលោកអ្នកចាសចឹងនៅក្នុងពេលនេះផងដែរនៅខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនៈរបស់អរលោកអ្នកចាសជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយក្រោយទៀត